ថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2022ខ្ញុំបានធ្វើដំណើរទៅប្រាសាទវត្តភូដែលជាអតីតប្រាសាទខ្មែរដែលស្ថិតនៅខេត្តចំប៉ែតសប្បតិឡាវនេះលោកយើងធ្វើសកម្មភាពខ្ញុំធ្វើដំណើរទៅវត្តភូជាមួយនឹងកែវវិញផ្លូវនិងស្ថានភាពជាក់ស្ដែងរបស់ខ្ញុំទាំងអស់គ្នាឥឡូវខ្ញុំកំពុងតែជិះម៉ូតូទៅចំប៉ែតសប្បតិឡាវវត្តភូនៅចិត្តក្រុមហ៊ុនតាមទៀតThat is amazing. I lost the way here. ឥឡូវយើងមកដល់វត្តពូហើយនេះគឺជាផ្លូវចូលទៅវត្តពូហើយប្រាសាទវត្តពូដែរគឺជាអតីតប្រាសាទរបស់ខ្មែរយើងដែលស្ថិតនៅក្នុងខេត្តចំប៉ែតសប្បតិឡាវដែលត្រូវបានស្គាល់ថាជាវត្តពូចំប៉ែតសប្បតិដែលសរសេរថាពូសរសេរជាពាក្យពូនៅក្នុងភាសាលាវមានន័យថាភ្នំដូចជាវត្តពូគឺវត្តភ្នំនេះឯងតើទៅនឹងឯកសារខ្សែសង់នៅលើចង្កេះភ្នំប្រាសាទវត្តពូគឺជាប្រាសាទបុរាណកាលមួយដែលស្ថិតនៅក្នុងតំបន់ស្បាក់សេខេត្តចំប៉ែតសប្បតិឡាវសព្វថ្ងៃវត្តភូមិមានចម្ងាយប្រហែលជា660គីឡូម៉ែត្រពីរាជធានីភ្នំពេញចម្ងាយប្រមាណ555គីឡូម៉ែត្រពីរាជធានីអង្គរនៃខេត្តសៀមរាបនិងមានចម្ងាយ300គីឡូម៉ែត្រពីទីរួមខេត្តស្ទឹងត្រែងប្រទេសវត្តភូមិមានចម្ងាយប្រហែល700គីឡូម៉ែត្រពីរាជធានីបាងកកប្រទេសថៃនិងចម្ងាយប្រហែលប្រមាណ200គីឡូម៉ែត្រពីខេត្តអ៊ូបុននៃប្រទេសថៃចម្ងាយឯរាជធានីវៀងចន្ទវិញប្រទេសវត្តភូមិមានចម្ងាយប្រមាណ650គីឡូម៉ែត្រពីរួមខេត្តចំប៉ែតសាក់ទៅវត្តភូមិមានចម្ងាយប្រហែល45គីឡូម៉ែត្រពីទីក្រុងហាណូយប្រទេសវៀតណាមទៅវត្តភូមិមានចម្ងាយ920គីឡូម៉ែត្រនិងមានខេត្តដានាងប្រទេសវៀតណាមមានចម្ងាយប្រហែល440គីឡូម៉ែត្រប្រាសាទវត្តភូជាស្ថាបត្យកម្មខ្មែរអាណាចក្រខ្មែរខ្មែរនៃអាណាចក្រខ្មែរសម័យអង្គរដោយកសាងដោយប្របេតសោយៈរ៉ូម៉ាន់ទី1នៅក្នុងពេលកដែលសតវត្សរ៍ទី10តាមរចនាបថប្រាសាទកោះកេរនិងប្រាសាទបាពួនសម្រាប់ឧទ្ទិសដល់ព្រះវិស្ណុនិងព្រះសិវៈដែលកាលដើមឡើយដែនដីនេះជាដែនដីរបស់អាណាចក្រភ្នំចាប់ពីសតវត្សរ៍ទី1រួចបន្តមកអាណាចក្រចេនឡាចាប់ពីពាក់កណ្ដាលសតវត្សរ៍ទី5មកក៏កើតជាដែនចម្ពាស័កនៅសតវត្សរ៍ទី10និងសតវត្សរ៍ទី13ប្រាសាទវត្តពូស្ថិតនៅលើភ្នំដែលមានកម្ពស់200ម៉ែត្រប្រាសាទនេះជាប្រាសាទភ្នំបែបមកទៅទិសខាងកើតមានរាងជាក្រចាប់សេះស្ថាបត្យកម្មដែលមានភាពអស្ចារ្យគឺចំណោះបូរ៉ែនជាថ្មដាក់ជាថ្នាក់ដែលមានប្រមាណ1300ម៉ែត្រប្រកបដោយក្បាច់រចនាយ៉ាងប្រណិតប្រាសាទវត្តភូមានទីតាំងស្ថិតនៅក្បែរភ្នំដែលមានឈ្មោះថាលឹងបរវៈបវតៈដែលភ្នំធម្មជាតិដែលមានរាងដូចលឹងមានកម្ពស់18ម៉ែត្រដែលមានទឹកហូរចេញពីលឹងអណ្ដាតនិងប្រាសាទនេះតំណាងឲ្យភ្នំសុមេរុដែរសម្រាប់តម្កល់លឹងរាជរបស់ព្រះមហាក្សត្រគ្រប់ចំនួនលើពីនេះទៅទៀតគេឃើញមានស្រះពីរធំៗដែលមានប្រវែងបណ្ដោយ600ម៉ែត្រនិងទទឹងប្រមាណ200ម៉ែត្រប្រាសាទវត្តភូមានទីតាំងនៅលើគ្រឹះរាជធានីបុរាណមួយនៅអាណាចក្រចេនឡាសតវត្សរ៍ទី6ដល់ទី8ដែលមានឈ្មោះថាកវៈបុរៈព្រះត្រីមរុតិហឌូគឺតំណាងឲ្យព្រះព្រហ្មព្រះឥសូរនិងព្រះវិស្ណុដែលជាអតិទេពធំធំទាំង3ក្នុងសាសនាហិណ្ឌូទៅចូលទៅកាន់ប្រាសាទវត្តភូដំបូងឡើយគឺដាំបង្គោលសិលារៀបចំជាជួរអមសងខាងដោយនាគពួនក៏ប៉ុន្តែនាគពួនទាំងនោះបាក់បែកស្ទើរតែទាំងអស់តាមផ្លូវនេះគឺមានស្ពាននាគមួយទៀតដែលកសាងឡើងសម្រាប់មនុស្សលោកទៅកាន់ឋានសួគ៌ហើយនេះគឺជាទិដ្ឋភាពនិងសកម្មភាពខ្ញុំបានឡើងទៅលើវត្តភូហើយបានឃើញរូបសំណាកព្រះពុទ្ធនិងក្បាច់រចនាដូចជាអប្សរានៅលើដើមហើយមានរូបខ្លះគឺតំណាងឲ្យព្រះវិស្ណុដែរដែលយើងអាចដឹងថាវាតំណាងទៅនឹងលិង្គព្រះឥសូរព្រះសិវៈព្រះវិស្ណុបើនិយាយពីចំណាប់អារម្មណ៍ខ្ញុំធ្វើដំណើរទៅវត្តភូខ្ញុំមានមោទនភាពហើយខ្ញុំបានសិក្សាយ៉ាងស៊ីជម្រៅពីប្រាសាទវត្តភូហើយធ្វើឲ្យខ្ញុំដឹងថានៅសម័យអាណាចក្រអង្គរថាយើងរីកចម្រើនខ្លាំងប៉ុណ្ណាហើយយើងគួរតែបន្តនឹងសិក្សាស្រាវជ្រាវបន្ថែមពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងដែលយើងគួរណាតែយល់ឲ្យស៊ីជម្រៅហើយនឹងសិក្សាបន្ថែមថាយើងអស្ចារ្យនឹងខ្លាំងប៉ុណ្ណាហើយចំណាប់អារម្មណ៍មួយទៀតគឺខ្ញុំមានមោទនភាពដែលកាន់មកជាជនជាតិខ្មែរពីព្រោះ
បន្ទាប់ពីខ្ញុំបានសិក្សានិងយល់ដឹងពីអត្តសញ្ញាណជាតិខ្មែរឬក៏និយាយថាអត្តសញ្ញាណរបស់ខ្លួនឯងខ្ញុំពិតជាមានមោទនភាពទោះពេលនេះយើងមិនដូចជាអតីតកាលប៉ុន្តែខ្ញុំនៅតែមានមោទនភាពដោយសារថាខ្ញុំជាជាមជួរនៃកូនចៅសម័យអង្គរហើយក៏នឹងព្យាយាមឆ្នៃខ្លួនឯងឲ្យខ្លាំងទៅជាដុំពេជ្រមួយដែលអាចជួយដល់សង្គមនិងយុវជនខ្មែរមានចំនួនក្រោយហើយសង្គមថាខ្ញុំអាចធ្វើបាននិងសម្រាប់នៅអ្វីដែលខ្ញុំចង់ធ្វើសម្រាប់ប្រទេសជាតិមួយនេះផងដែរអរគុណច្រើនបាទគេចង់វីដេអូទៅនេះឥឡូវខ្ញុំធ្វើដំណើរទៅតាក់សេវិញហើយក៏ធ្វើដំណើរទៅក្រុងស្ទឹងត្រែងបាទជាជំរងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយសូមឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អនិងរីករាយជារៀងរាល់ថ្ងៃអរគុណច្រើនបាយបាយ